ព្រះអង្គនឹងសូមជម្រាបសួរដល់ប្រិមិត្តទស្សនិកជនដែលកំពុងតាមដានកម្មវិធីទូទួលព្រះអាទិត្យនៅល្ងាចថ្ងៃប្រហ័ស3កើតខែកដិកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី31ខែតុលាឆ្នាំ2019ទូព្រមគុំខ្ញុំករណាខ្ញុំបាទសូមជូនមេត្តាព័ត៌មានដូចតទៅអញ្ញាធិមូលដ្ឋានបានធ្វើការគម្រាមកំហែងនិងហាមឃាត់ប្រជាពលរដ្ឋខ្មែរមិនអោយទៅទទួលលោកប្រធានស្ដេចទីសំរងស៊ីពេលវិលត្រឡប់ចូលប្រទេសកម្ពុជាវិញសកម្មជនស្ត្រីរបស់គណៈបកសង្គ្រោះជាតិម្នាក់បានស្លាប់បន្ទាប់ពីបានបដិសេធមិនចូលជាមួយនឹងចូលជាសមាជិករបស់គណៈបកប្រជាជនដែលដឹកនាំដោយលោកហ៊ុនសែនហើយចំណែកឯព័ត៌មានចុងក្រោយនោះគឺវេទិកាទូទាត់ព្រះអាទិត្យជាកិច្ចបន្តទូព្រះសង្គមខ្ញុំករណាខ្ញុំបាទសូមជូននៅវេទិកាព័ត៌មានពុស្ដាដូចតទៅអញ្ញាធមូលដ្ឋានបានធ្វើការគម្រាមកំហែងនិងហាមឃាត់ប្រជាពលរដ្ឋខ្មែរមិនអោយទៅទទួលលោកប្រធានស្ដីទីសំរងស៊ីនៅពេលដែលលោកវិលត្រឡប់ចូលទៅប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះតើមានសេចក្តីរាយការណ៍យ៉ាងណាខ្ញុំបាទសូមជូនព័ត៌មានស្ដីរាយការណ៍ពីលោកនាយចម្រើនដូចតទៅអរគុណលោកសុលសវណ្ណហេតខ្ញុំប្រកាសណាខ្ញុំបាទនាយចម្រើនសូមប្រគិននឹងជូនសេចក្តីរាយការណ៍ដូចតទៅរបបលោកហ៊ុនសែននៅតែបន្តធ្វើទុកបុកម្នេញនិងដាក់ផែនការបន្តភាពរាំងស្ទះដល់ប្រជាពលរដ្ឋខ្មែរមិនឲ្យទៅចូលរួមអមដំណើរមាតុភូមិនិវត្តរបស់លោកប្រធានសំរងស៊ីនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅទិដ្ឋភាពជាក់ស្ដែងកាលពីព្រឹកថ្ងៃទី31ខែតុលាឆ្នាំ2019របបលោកហ៊ុនសែនបានជួបប្រជុំមន្ត្រីដឹកនាំថ្នាក់មូលដ្ឋានរបស់ខ្លួនទៅតាមបណ្ដាខេត្តផ្សេងៗដូចជារតនគិរីមណ្ឌលគិរីព្រៃវែងកំពង់ស្ពឺជាដើមនៅក្នុងការដាក់ផែនការផងដែរអញ្ញាធិមូលដ្ឋានរបស់លោកហ៊ុនសែនបានធ្វើការគៀបសង្កត់ដល់ប្រជាពលរដ្ឋណាដែលមានបំណងចង់ចូលរួមអមដំណើរជាមួយលោកប្រធានសំរងស៊ីនឹងវិលចូលនៅក្នុងប្រទេសកម្ពុជាវិញនឹងត្រូវទទួលទោសតាមអ្វីនេះតបញ្ជាក់ឲ្យឃើញថាលោកហ៊ុនសែនកំពុងតែមានការបោកយ៉ាងខ្លាំងចំពោះការវិលត្រឡប់ចូលប្រទេសវិញរបស់គណបក្សសង្គ្រោះជាតិជាពិសេសប្រធានសំរងស៊ីលោកហ៊ុនសែនតែងតែដើរអួតប្រាប់អន្តរជាតិថាប្រទេសកម្ពុជាជាប្រទេសខាងជាធម្មតានេះអត់នៃសេរីភាពប៉ុន្តែផ្ទុយទៅវិញរបបលោកហ៊ុនសែនកំពុងតែជិះជាន់គម្រាមកំហែងគ្រប់រូបភាពមកលើប្រជាពលរដ្ឋខ្មែរដែលកំពុងតែស្រែកឃ្លានលទ្ធិជាធម្មតានិងសិទ្ធិសេរីភាពជាអីណានេះទូទាត់ព្រះអាទិត្យខ្ញុំបាទនាវចម្រើនបាទអរលោកស្រីប្រិមិត្តបងប្អូនជនជាតិតែសូមថ្លែងអរគុណច្រើនចំពោះលោកនាវចម្រើនដែលបានធ្វើសេចក្តីរាយការណ៍ជូនកម្មវិធីទូទាត់ព្រះអាទិត្យនៅចំណែកឯព័ត៌មានទី2នោះវិញសកម្មជនស្ត្រីរបស់គណៈបកសង្គ្រោះជាតិម្នាក់បានស្លាប់បន្ទាប់ពីបានបដិសេធមិនចោះចូលជាមួយនឹងគណៈបកប្រជាជនដែលដឹកនាំដោយលោកហ៊ុនសែននៅរសៀលវេលាម៉ោង4រសៀលថ្ងៃទី30ខែតុលាឆ្នាំ2019របបលោកភ្នំពេញក្រុងភ្នំពេញខេត្តស្វាយរៀងបានបង្ខិតបង្ខំគម្រាមកំហែងសកម្មជនស្ត្រីម្នាក់របស់គណៈបកសង្គ្រោះជាតិនិងប្តីផងដែរឲ្យចូលរួមរស់ជាមួយនឹងគណៈបកប្រជាជនដែលស្ថិតនៅក្នុងភូមិក្រលកែងឃុំថ្នោតស្រុកកំពង់រូខេត្តស្វាយរៀងឲ្យផ្តិតមេដៃចោះចូលជាមួយនឹងគណៈបកប្រជាជនតែត្រូវបានអ្នកទាំងពីរធ្វើការបដិសេធមិនផ្តិតមេដៃចោះចូលជាមួយគណៈបកប្រជាជនបន្ទាប់មកនាយរមប៉ុសនិងមេឃុំថ្នោតឈ្មោះជនបានគំរាមបង្ខំឲ្យពួកគាត់ទាំងពីរអ្នកប្តីប្រពន្ធឡើងជិះម៉ូតូយកទៅសាលាឃុំថ្នោតនៅពេលជិះទៅដល់ពាក់កណ្ដាលផ្លូវស្រាប់តែត្រូវនាយរមប៉ុសដែលបានដុតតកម្មជនជាស្ត្រីបានធ្លាក់ពីលើម៉ូតូស្លាប់នៅនឹងកន្លែងតែម្ដងរឿងហេតុការណ៍នេះបានកើតនៅវេលាម៉ោង4រសៀលថ្ងៃទី30ខែតុលាឆ្នាំ2019សូមបញ្ជាក់ផងដែរតកម្មជនស្ត្រីម្នាក់នោះគឺត្រូវជាប្អូនបង្កើតរបស់លោកសំរតនាដែលមានឈ្មោះថាសំបុផាហើយលោកសំរតនាគឺជាសមាជិកក្រុមប្រឹក្សាខេត្តស្វាយរៀងមកពីគណៈបកសង្គ្រោះជាតិតើមានទស្សនវិជ្ជាសង្គមទស្សនវិជ្ជាវីដេអូឬការរងគ្រោះរបស់ស្ត្រីគបសំបុផាយ៉ាងណាទូព្រះបង្គំខ្ញុំបករណាខ្ញុំបាទសូមនិមន្តនឹងអញ្ជើញលោកស្រីប្រិមិត្តបងប្អូនជនរួមជាតិមកតាមដានឃ្លីបវីដេអូដូចតទៅហ្នឹងកែអាយមិនស៊ូទៅមិនយកក៏ទៅស៊ូហើយទៅគាត់ងាប
ăn tay đây chắc ai hay mà xu con áo vậy con quất làm gì một cây anh rương cho mua nhom tiền ไปไอ้ยกเอาไปยกไปกล้าอ่านเลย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 ไปก
អាឡេអាណាទូក៏ត្រូវហាអូអត់មានទេអត់មានញ៉ៃញ៉ៃទេគោបីហ្នឹងមានតោណាតោណៃទេតោខ្ញុំក៏មានដែរហ្នឹងថ្ងៃនោះអាច្បាស់ទេបងឥឡូវមិនទៅនឹងចកស្អីទេព្រោះតែមកមិនបានហើយដៃបងកុំបញ្ហាស្អីហើយឡើងណៃឥឡូវណៃអាចគួយមើលទៅមកចម្រិតហ្នឹងហើយហ្នឹងហើយការបខំដោយដោយគ្មានគ្មានការពិចារណាគាត់តែតម្លៃតែម្នាក់វាធ្វើអីអាម្នាក់ទៀតស្លាប់ដោយអាខ្លួននេះអូមឯងធ្វើខុសទាំងអស់ធ្វើឯងដូចអាមន្ត្រីរាជការចេះធ្វើបាបគេអញ្ចឹងគឺញៀនយ៉ាងអាណាយគាត់គ្នាគាត់ចេះតែម៉ៃអីគេណាម៉ាត់នេះម៉ាត់ហើយលើអូមឯងមិនងប់ឯងមិនមកទៅមានទេពួកឯងខ្លួនទៅបើឯងខ្លួនទៅទីទេអត់តែម៉ៃឯងងប់ឯងងប់ដែរអាចតែស្ទើបែបទៅតែម៉ៃទៅទាំងអស់មិនស្អីលោកឯងនឹងមានកិច្ចរួចមួយទេខ្ញុំឲ្យសង្គមពិភពលោកស្គាល់ខ្លាយទៅខ្មែរឃុំតណោតមានហើយគាត់ងប់ដល់គ្នាហ្នឹងឃុំតណោតមានបាទបាយនឹងឲ្យពាក្យថាជឿប្រកាំងមកឲ្យពាក្យថាជឿប្រកាំងអត់មានសុខហេតុផលទេអីមិនមកឲ្យកោគ្នាទៅមិនមកប៊ូ10លានទៅលោកឯងមិនដឹងបានទេមកគ្រប់មានប៊ូ10លានមកមកចាប់មកមកស៊ូទៅមិនមកស៊ូទៅគាត់តែមិនឲ្យគេគ្នាទៅយកគ្នារាប់លានមកមកប៉ឹងគ្នាហើយគាត់ថាមកបាក់ទេគាត់កសោយឥឡូវដល់គាត់ធ្លាក់លើម៉ូតូក្រឹបអូខេឥឡូវប៉ូកែឲ្យរឿងទៀតខ្ញុំមកស្គូក៏ត្រូវទេខ្ញុំប៉ះធ្វើតាមដំណើររបស់ខ្ញុំវិញហើយតែឡើយមិញដឹកដល់ឡានមកស្គូក៏ទៅទៅអត់ទេរឿងរឹងធំអីប៉ែនោះអាយមិនមានសំខេតែឲ្យប៉ែមកដោះក្រៃចាស់គេលក់ប៉ែឲ្យប៉ែមកដោះក្រៃទៅប៉ែទៅចាប់រើណាហ្នឹងប៉ែទៅទៅប៉ែទៅយកទៅប៉ែអូនមកដល់ឡានមកប៉ែមកពុកក្លួយចង់និយាយទេអញហាជឿតាមកាងអត់ថាបាត់ពូណៃក៏អត់ចាំទេណៃមិនចាំខ្ញុំណៃមិនចាំខ្ញុំទេសង្គមមិនអត់ចាំទេទោះតែម៉ៃឲ្យគេគ្នាយកតម្រូដៃមកកោជើងហើយមកចាប់ឲ្យលើមិនទូទៅអ្នកគេឯងថ្ងៃហ្នឹងឬថ្ងៃណាគេក្បត់បាទអរលោកស្រីប្រិមិត្តបងប្អូនជនរួមជាតិបានឃើញហើយគឺទស្សនវិជ្ជាជាក់ស្ដែងនេះតែម្ដងហើយចំពោះបញ្ហាការបកស្រាយយ៉ាងណានោះបន្តិចទៀតគឺយើងនឹងចូលដល់កម្មវិធីទូទួលព្រះអាទិត្យហើយយើងក៏មានថ្នាក់ដឹកនាំខេត្តស្វាយរៀងមួយរូបផងដែរដើម្បីធ្វើការបកស្រាយពាក់ព័ន្ធនឹងករណីសកម្មជនរបស់គណៈបកសង្គ្រោះជាតិសម្ដែងជាស្ត្រីមួយរូបនោះបានស្លាប់កាលពីម្សិលមិញអញ្ចឹងជាកិច្ចបន្តនេះគឺយើងបានដល់ព័ត៌មានយើងចុងក្រោយហើយគឺវេទិកាទូទួលព្រះអាទិត្យហើយនៅក្នុងវេទិកាទូទួលព្រះអាទិត្យនេះផងដែរយើងក៏មានវត្តមានវាគ្មិនយើងចំនួន3រូបគឺទី1អើលោកសៅរ៉ាស៊ីបាទសូមជំរាបសួរលោកសៅរ៉ាស៊ីបាទបាទជំរាបសួរបាទអមលោកសវណ្ណភេតហើយក៏ជំរាបសួរដល់ព្រះអង្គបុត្របន្ទិញហើយនឹងវាគ្មិនដែលបានចូលរួមនេះផងជាពិសេសគឺបងប្អូនជុំវិញពិភពលោកទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរបាទអរគុណបាទអរគុណហើយវាគ្មិនយើងទី2នោះគឺលោកម៉ៅវិបុលបាទសូមគោរពជំរាបសួរលោកម៉ៅវិបុលបាទអត់លឿនបាទសូមបើកម៉ូតភាសាទៀតបាទបាទសូមជម្រាបសួរលោកសនសំខេតហើយក្រុមបែបគុំព្រះអង្គនិងក្រុមវិរៈគ្រប់ព្រះអង្គខ្ញុំសូមជម្រាបសួរបងសៅរ៉ាស៊ីនៅនីវសឡែនសូមជម្រាបសួរអ្នកស្រីនៅកំពង់ស្ពឺហើយនឹងសូមជម្រាបសួរបងប្អូនជនលោកជាតិខ្មែរដែលតាមដានព័ត៌មានទូទាស់ព្រះអាទិត្យកម្ពុជាហើយខ្ញុំបាទសូមជម្រាបសួរពីចម្ងាយបាទអរគុណបាទអរគុណហើយវាគ្មិនយើងទី3នោះគឺលោកស្រីហែមចន្ទនីបាទសូមជម្រាបសួរលោកស្រីហែមចន្ទនីបាទចាសូមជម្រាបសួរបងប្អូនសនវណ្ណភេទហើយស្នើសូមប្រាប់ផ្សាយអង្គព្រះអង្គបុត្រទិញហើយសូមជម្រាបសួរបងសៅរ៉ាស៊ីនៅទីវិស្ឡែនហើយជម្រាបសួរបងប្រុសមកវិបលចាហើយសូមជម្រាបសួរបងប្អូនជនរួមជាតិនៅក្នុងក្រៅ